បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាអុកសុគន្ធកញ្ញាស្លៀកមួយឈុតខ្មៅនេះមុខកាចតែស្អាតខ្លាំងអុកសុគន្ធកញ្ញានៅតែជាតារាចម្រៀងតែឈរនៅក្នុងលំដាប់លេចធ្លោនៅក្នុងផលិតកម្មហងមាសទោះនាងមានស្វាមីនិងកូនក៏ដោយមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាចម្រៀងរូបនេះកាន់តែមានសម្រស់ស្រស់ស្អាតរីឯការរៀបចំខ្លួននៅតែតាក់ទាញមិនថានៅក្នុងឈុតបែបទាន់សម័យឬបុរាណឡើយយ៉ាងណាមិញថ្មីៗនេះមហាជនចាប់អារម្មណ៍លើសម្រស់របស់កំពូលតារាស្រីកូនមួយរូបនេះក្រោយនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើគណនីផ្ទាល់ខ្លួនស្លៀកក្នុងឈុតពណ៌ខ្មៅបង្ហាញទឹកមុខរាងកាយបន្តិចប៉ុន្តែមើលទៅពិតជាស្រស់ស្អាតខ្លាំងនិងលេចធ្លោមែនទែនជាមួយគ្នានេះផងដែរប្អូនថ្លៃតកែហងមាសក៏បានភ្ជាប់នៅសំណេរយ៉ាងភ្ញាក់អើលថាខ្ញុំមិនខ្វល់ថាអ្នកមើលខ្ញុំបែបណានោះទេតែខ្ញុំខ្វល់ថាខ្ញុំត្រូវធ្វើខ្លួនបែបណាឲ្យអ្នកមើលអរុនសួស្តីមនុស្សជាទីស្រឡាញ់របស់ខ្ញុំក្រោយបង្ហោះរូបភាពទាំងនេះគេឃើញមានអ្នកគាំទ្រជាច្រើនបានចូលខមមិនសរសើរដល់ម៉ាក់អូនឆាលីគ្រប់គ្នាថាមើលអាយដលស្អាតគ្រប់ពេលតែម្ដងហើយ